ចាសូមស្វាគមន៍មកកាន់ Channel ខ្មែរ Talk ចាឆានែលខ្មែរ Talk របស់យើងសូមជូនព័ត៌មានមួយជីវិតប្រតិកម្មយ៉ាងខ្លាំងចំពោះលោកហេងឡុងដែលបានបង្ហោះរូបនិងសារមួយឃ្លាជាមួយនឹងកញ្ញាទេពប្រកថាចាចាំដឹងថាគាត់បង្ហោះថាមិនដែរសូមរីករាយសម្រាប់នឹងទស្សនៈដូចតទៅចានៅវេលាយប់កន្លងរាត្រីម្សិលមិញនេះគណៈនៃផ្ទាល់របស់ប្រធានសមាគមសិល្បៈដែលអ្នកទាំងអស់គ្នាបានស្គាល់ច្បាស់ហើយនោះគឺលោកហេងឡុងដែលគាត់បានបង្ហោះរូបជាមួយនឹងកញ្ញាទេពប្រកដែលអមជាមួយ caption មួយឃ្លាថាបន្ទាប់ពី idol ត្រូវបានគេចាស់វិជ្ជាដាក់មុខយើងបានយកថាវិការទៅជួយបងសានម៉ៅនិងបងក្តឹបបន្ទាប់ពីបានបង្ហោះសារមួយឃ្លាអមជាមួយនឹងរូបភាពនេះហើយយើងបានឃើញគណនីផ្ទាល់របស់លោកហ៊ុនចាន់ដេវីតដែលអ្នកទាំងអស់គ្នាបានស្គាល់ឬហៅថាជីដេវីតគាត់បានសារហើយសរសេរពីខាងលើយ៉ាងចាក់ដោតថាពាក្យសម្ដីដែលបរោះមិនគួរនិយាយឥឡូវនេះគាត់បាននិយាយហើយសូមបងប្អូនជួយផ្ដល់យោបល់ម្នាក់មួយម៉ាត់ផងតម្លៃស្ត្រីនៃប្រទេសខ្ញុំអើយបុគ្គលដែលមានកិត្តិយសដូចបងឡុងគេមិនបានផ្ដល់ឲ្យអ្នកឡើយខ្ញុំជົບទ្រូងនឹងក្តុកខ្លួនណាស់ idol អើយចាគួរបញ្ជាក់ផងដែរថារឿងហេតុដែលកើតឡើងលើកញ្ញាទេពប្រឹកកន្លងពីប្រហែលខែមុននេះតែធ្វើឲ្យកក្រៅពេញបណ្ដាញសង្គមនោះគឺជាករណីមួយដែលប្រមាថទៅលើតម្លៃស្ត្រីខ្មែរយ៉ាងខ្លាំងហើយក៏ត្រូវបានតុលាការកោះហៅភាគីទាំងសងខាងដើម្បីសម្រួលនិងចរចាដោះស្រាយដោយសន្តិវិធីផងដែរចាព័ត៌មានដែលយើងខ្ញុំបានជួយជូនដល់លោកអ្នកបានបញ្ចប់តែប៉ុណ្ណេះចាសូមអរគុណកុំភ្លេចអ្នកទាំងអស់គ្នាជួយ Subscribe Channel របស់យើងខ្ញុំម្នាក់មួយផងណាសូមអរគុណសូមជម្រាបលា